សួស្តីបងប្អូនទាំងអស់គ្នាយើងតមករៀនទៅមុខទៀតមេរៀនទី44រៀនប្រកបនឹងងងបន្តក់អញ្ចឹងបងប្អូនដឹងរួចមកហើយពីការប្រើប្រាស់សញ្ញាបន្តក់សញ្ញាបន្តក់គឺជាសញ្ញាដែលប្រើពីប្រើកាត់សូវែងមកសូខ្លីឬបំវាយពីសូវែងមកសូខ្លីអញ្ចឹងយើងបានដឹងខ្លះមករួចមកហើយអំពីការប្រកបជាមួយនឹងកប្រើជាមួយនឹងសញ្ញាបន្តក់ឥឡូវថ្ងៃនេះយើងប្រកបជាមួយនឹងព្យញ្ជនៈងប្រើជាមួយនឹងសញ្ញាបន្តក់អញ្ចឹងតោះកុំឲ្យខាតពេលយូរយើងទៅប្រកបនឹងអានទាំងអស់គ្នាគងគួងគងគួងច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 ងដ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 ងថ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 ងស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 ងកងកងបន្តក់មួយកង់កងកងបន្តក់មួយកង់ចងចងបន្តក់មួយចង់ចងចងបន្តក់មួយចង់ដងដងបន្តក់មួយដងដងដងបន្តក់មួយដងថងថងបន្តក់មួយថងថងថងបន្តក់មួយថងបងបងបន្តក់មួយបងបងបងបន្តក់មួយបងសងសងបន្តក់មួយសងសងសងបន្តក់មួយសងកស្រអេកេកេនងកេងកស្រអេកេកេនងកេងកស្រអែកែកែនងកែងកស្រអែកែកែនងកែងកស្រអោកោកោនងកោងកស្រអោកោកោនងកោងខស្រអាខាខានងខាងខស្រអាខាខានងខាងខស្រអខខនងខឹងខស្រអខខនងខឹងខស្រអខខនងខឹងចស្រអចចនងចង់ចស្រអចចនងចង់ចស្រអែចែចែនងចែងចស្រអែចែចែនងចែងឆស្រអឆឆនងឆឹងឆស្រអឆឆនងឆឹងឆស្រអឆឆនងឆុងឆស្រអឆឆនងឆុងដស្រអដដនងដឹងដស្រអដដនងដឹងដស្រអូដូដូនងដូងដស្រអូដូដូនងដូងតស្រអតតនងតឹងតស្រអតតនងតឹងតស្រអោតោតោនងតោងតស្រអោតោតោនងតោងបស្រអែបែបែនងបែងបស្រអែបែបែនងបែងអញ្ចឹងលោកគ្រូសូមបញ្ជាក់បន្តិចថាបើស្រអាំប្រើជាមួយនឹងងបើកាលណាប្រើជាមួយនឹងពួកខ្យល់ល្អគឺបដូរយើងអានថាស្រអាំងណាអញ្ចឹងអានបស្រអាំងបាំងបស្រអាំងបាំងណាយើងអានថាបស្រអាំងបាំងក៏ប៉ុន្តែបើសិនជាពួកខ្យល់អូយើងអានជាអាំងវិញហ្នឹងហើយពួកខ្យល់អយើងអានអាំងអញ្ចឹងបស្រអាំងបាំងស្រអាំនិងងយើងអានសូសំឡេងមួយព្យញ្ជនៈពួកអគឺយើងសូអានថាអាំងអញ្ចឹងបស្រអាំងបាំងសស្រអ៊ីសៀសៀនងសៀងសស្រអ៊ីសៀសៀនងសៀងសស្រអែសែសែនងសែងសស្រអែសែសែនងសែងអញ្ចឹង អឺបងអូនបានដឹងខ្លះរួចមកហើយអំពីការប្រើប្រាស់ស្រអាំហើយនឹងងកាលណាប្រើស្រអាំជាមួយនឹងងជាមួយនឹងព្យញ្ជនៈពួកអយើងអានសូអាំងណាអាំងអញ្ចឹងសស្រអាំងសាំងសស្រអាំងសាំងអស្រអាំងអាំងអានថាអាំងកាលណាស្រអាំប្រើជាមួយនឹងងផ្សំជាមួយនឹងព្យញ្ជនៈពួកអយើងអានសូអាំងអញ្ចឹងអស្រអាំងអាំងអានថាអាំងសស្រអំសំណស្រអាណាណានងណាងអានថាសំណាងសស្រអំសំណស្រអាណាណានងណាងអានថាសំណាងដស្រអំដំណស្រអិណណនងនឹងអានថាដំនឹងដស្រអំដំណស្រអិណណនងនឹងអានថាដំនឹងតស្រអិតតនងតឹងតស្រអែតែតែនងតែងអានថាតឹងតែងតស្រអិតតនងតឹងតស្រអែតែតែនងតែងអានថាតឹងតែងបស្រអំបំណនងនងអានថាបំណងបស្រអំបំណនងនងអានថាបំណងសស្រអំសំណនងនងបន្តក់មួយណងអានថាសំណងសស្រអំសំណនងនងបន្តក់មួយណងអានថាសំណងចស្រអចចនងចុងដស្រអូដូដូនងដងអានថាចុងដងចស្រអចចនងចុងដស្រអូដូដូនងដងអានថាចុងដងល្បះនេះអានថាកុំតោងកង់មីងសុងអានថាកុំតោងកង់មីងសុងល្បះនេះអានថាបងរំចង់សងរងខាងចុងបឹងអានថាបងរំចង់សងរងខាងចុងបឹង។